ឧទាហរណ៍ថាមានប្រមាណ100លាននាក់ដែលគ្រប់គ្រង support Trump អញ្ចឹងគេនឹងងាកទៅប្រើប្រាស់ឡាន Tesla របស់ Elon Musk ការរកស៊ីជាទូទៅបងប្អូនចា៎ខ្ញុំចង់ជំរាបបងប្អូនថាការរកស៊ីកុំឲ្យយើងមានគំនិតគិតមួយថាចង់បានរបៀបរបបច្រើនណាឬក៏យើងចង់បានក្បួនខ្នាតធ្វើឲ្យអាជីវកម្មខ្លួនឯងថាជោគជ័យអញ្ចឹងខ្ញុំឆ្លើយសំណួរបងមួយទៅចុះគាត់ថាគាត់បារម្ភពេលដែលគាត់ចេញរកស៊ីគាត់ខ្លាចនេះខ្លាចនោះកន្លែងនេះគាត់ថាគាត់រៀនអត់សូវបានច្រើនគាត់មិនហ៊ានចេញរកស៊ីទេទុនគាត់មានតិចតួចគាត់ចង់និយាយថាមុខរបរគាត់សម្រាប់គាត់អាចបើកបានមួយចំនួនទឹកប្រាក់ប៉ុណ្ណឹងណាអញ្ចឹងគាត់ថាគាត់ខ្លាចគាត់នៅតែខ្លាចគាត់ខ្លាចតែធ្វើទៅវាបរាជ័យអញ្ចឹងកន្លែងនេះខ្ញុំចង់ជម្រាបចែកបងទៅកាន់បងប្រុសតែពិតការរកស៊ីយើងកុំខ្វល់រឿងរបៀបរបបនៃការរកស៊ីច្រើនពេកឬក៏យើងកុំរកក្បួនខ្នាតដើម្បីទៅវាស់វែងឬក៏រកស៊ីឲ្យវាជោគជ័យឬចម្រើនអានឹងយើងកុំគិតច្រើនពេកកន្លែងនេះណាយើងខ្ញុំចង់លើកទឹកចិត្តចេះសូមបងកុំចាំតតែខ្លួនឯងមានលុយច្រើនបានធ្វើអញ្ចឹងកាលណាបើសិនបើយើងថាខ្ញុំនៅមានលុយមានកម្រិតខ្ញុំមិនហ៊ានបើក OC ទេខ្ញុំចាំតតែខ្ញុំមានលុយរាប់សិបម៉ឺនរាប់សែនរាប់លានដុល្លារបានខ្ញុំបើកជាបើសិនបើយើងអត់ចាប់ផ្ដើមពីអតូចហ្នឹងផងធ្វើម៉េចបានមានរាប់សិបម៉ឺនរាប់សែនរាប់លានកើតមែនទេយើងកុំចាំថាតតែខ្ញុំមានលុយច្រើនឥឡូវខ្ញុំលើកឧទាហរណ៍ចេះតែពិតខ្ញុំមិនត្រូវលើកឧទាហរណ៍វាធំពេកវាឆ្ងាយពេកបើសិនបើបងប្អូនចង់រករបៀបរបបរកខ្នាតខ្ញុំគិតថាដូចជាមិនបាច់ដល់ប៉ុណ្្នឹងទេពីព្រោះការរកស៊ីម្នាក់វាសំខាន់លើតិចនិចក៏ដូចជាចំណេះជំនាញក្បួនរៀងខ្លួនទេខ្ញុំលើកឧទាហរណ៍បើសិនបើបងប្អូនឥឡូវចេះតើតើមហាស្ថិរពិភពលោកឧទាហរណ៍ថា Jack Ma អញ្ចឹង Jack Ma គាត់មានរបៀបនៃការរកស៊ីរបស់គាត់ Trump គាត់មានរបៀបនៃការរកស៊ីរបស់គាត់ Elon Musk ក៏គាត់មានរបៀបក៏ដូចជាមានក្បួននៃការរកស៊ីរបស់គាត់អញ្ចឹងសំណួរសួរថាតើយើងគួរតែយកក្បួនរបស់ Jack Ma ឬក៏ Trump ឬក៏ Elon Musk ឬក៏មហាស្ថិរផ្សេងទៀតអញ្ចឹងចំពោះខ្ញុំចង់ជំរាបថាវាអត់ពិបាកដល់យើងគិតថាទៅរកក្បួនខ្នាតឬក៏ទៅរករបៀបពីអ្នកនេះវានោះទេសំខាន់ពេលខ្លះយើងយករបៀបមកពីគេឬក្បួនខ្នាតពីគេតែយើងអត់ចេះធ្វើក៏អត់ទៅរួចឃើញទេអញ្ចឹងមានន័យថាខ្ញុំចង់លើកទឹកចិត្តថាការរកស៊ីយើងចង់គិតបែបណាយើងចង់ធ្វើបែបណាអានឹងអាស្រ័យលើខ្លួនឯងអញ្ចឹងចំណុចទី1កុំឲ្យគិតថាតតែខ្ញុំមានលុយច្រើនមកខ្ញុំចេញរកស៊ីហើយសំណួរសួរខ្លួនឯងមើលថាពេលណាយើងមានលុយច្រើនបើសិនបើយើងអត់ចេញពីឥឡូវបានលុយមកពេលណាទុកលុយនឹងទីទៀតយើងចាយអស់អញ្ចឹងបានខ្ញុំចង់និយាយថ្ងៃនេះថាយើងកុំរបៀបរបបច្រើនពេកកុំគិតច្រើនពេកបើយើងនិយាយភាសាសាមញ្ញណាយើងកុំគិតអីដែលសូន្យស្អាញសាំញ៉ាំណាអញ្ចឹងបើសិនបើយើងមានអីយើងចង់ធ្វើអីធ្វើទៅសំខាន់ថាតើចិត្តយើងចង់ដែរឬទេហើយទីផ្សារដែលយើងបើកអាមុខរបរមួយហ្នឹងគេទទួលអត់គេពេញនិយមអត់ដាក់ទៅតើគេទទួលស្គាល់អត់អាហ្នឹងអ្វីយើងត្រូវគិតទេតែបើយើងគិតថាខ្ញុំមិនហ៊ានខ្ញុំមិនធ្វើខ្ញុំចាំរៀនរកក្បួនអីធ្វើអាហ្នឹងខ្ញុំគិតថាដូចជាមិនដល់ចំណុចហ្នឹងទេអញ្ចឹងចំណុចទី1កុំចាំតតែមានលុយច្រើនបានធ្វើអាហ្នឹងទី1ទី2កុំឲ្យគិតថាតតែចាំខ្ញុំមានបុគ្គលិកច្រើនបានខ្ញុំបកគោប្រកាសរើសបុគ្គលិកឲ្យបានច្រើនសិនខ្ញុំធ្វើអញ្ចឹងអ្វីៗទាំងអស់វាចាប់ផ្ដើមចេញពីចំណុចដំបូងវាចាប់ផ្ដើមចេញពីចំណុចទាបទៅវាមិនខុសពីជីវិតរបស់មនុស្សយើងទេក៏ដូចជាធម្មជាតិទេមិនដែលកើតមកធំភ្លាមមិនដែលកើតមកចេះភ្លាមទេអញ្ចឹងវាត្រូវចេញតាមដំណាក់កាលរបស់វាអញ្ចឹងការរកស៊ីដូចគ្នាដែរយើងមិនត្រូវគិតថាតើខ្ញុំខ្លាចជាក្រុមហ៊ុនស្តង់ដាបានខ្ញុំបង្កើតបានខ្ញុំធ្វើបើសិនបើមុននឹងចេញស្តង់ដាបើអត់ចេញពីអតូចទេក៏អត់ទៅស្តង់ដាដែរឃើញទេអញ្ចឹងវាចាប់ផ្ដើមឡើងពីចំណុច1 2 3ហ្នឹងទៅទេអញ្ចឹងអ្វីដែលយើងត្រូវធ្វើអ្វីដែលយើងត្រូវបារម្ភនោះគឺ
ថាតើចិត្តយើងហ៊ានធ្វើដែរឬទេកន្លែងនេះណាហើយចំពោះថាយើងគិតរកក្បួនខ្នាតឬក៏វិភាគរកនេះរកនោះដើម្បីចាំពេលដែលយើងឃើញផ្លូវថាធ្វើអាហ្នឹងដូចជាមិនដល់ចំណុចហ្នឹងឯណាខ្ញុំចង់ជំរាបថាតើតើយើងចាប់ផ្ដើម start up វាចាប់ផ្ដើមបង្កើតវាទៅកុំខ្វល់ច្រើនអាហ្នឹងចំណុចទី2ចំណុចទី3គឺគុំគិតថាតើតើខ្ញុំមានអ្នកចូលហ៊ុនច្រើនមានអ្នកចូលវិនិយោគច្រើនបានខ្ញុំធ្វើតែឯងខ្ញុំអត់ចេះទេធ្វើតែម្នាក់ពីរនាក់ខ្ញុំអត់ចេះទេអញ្ចឹងតើតែមានគ្នាបាទខ្ញុំហ៊ានធ្វើព្រោះខ្ញុំខ្លាចខាតបើសិនជាខាតគេចូលរួមដែរទៅម្នាក់តិចអញ្ចឹងកាលណាបើយើងនៅតែមានគំនិតបែបហ្នឹងទស្សនៈបែបហ្នឹងខ្ញុំគិតថាយើងមិនមែនជាអ្នកអូស៊ីទេយើងមិនមែនជាសហគ្រិនទេកន្លែងនេះណាអញ្ចឹងកាលណាបើសិនបើយើងចង់អូស៊ីយើងចង់ធ្វើអ្វីមួយគឺក្នុងនាមខ្លួនឯងជាអ្នកអូស៊ីអ្នកក្នុងឬក៏ជាអ្នកធ្វើការក៏ដោយត្រូវតែមានចិត្តមោះមុតត្រូវតែមានចិត្តលះកន្លែងហ្នឹងណាអញ្ចឹងគុំគិតច្រើនគុំអាសេមអាសាមច្រើនគុំវិភាគច្រើនគុំគិតថាតើតែអញ្ចេះបានធ្វើកើតតើតែអញ្ចោះបានធ្វើកើតមិនបាច់ទេខ្ញុំនិយាយដដែលថាទោះបីជាគេមហាសេដ្ឋីវ៉ាន់លានក៏គេមិនដែលគិតថាខ្ញុំគួរតែយកក្បួនប្រហែលថា Elon Musk គួរតែយកក្បួនរបស់ Trump គួរតែយកក្បួនរបស់ Elon Musk ឬក៏យកក្បួនរកស៊ីពី Jack Ma អញ្ចឹងទាំងអស់ហ្នឹងដូចជាមិនបាច់ដល់ចំណុចហ្នឹងពេកទេកន្លែងនេះណាអញ្ចឹងការរកស៊ីរបស់យើងមួយគឺអាស្រ័យលើខ្លួនឯងជាអ្នកកំណត់ជាអ្នកសម្រេចតើខ្លួនយើងធ្វើអីចង់បានអីហើយចង់ដល់ចំណុចណាកន្លែងហ្នឹងណារីឯទី4ខ្ញុំចង់ជំរាបថាសូមកុំគិតថាតើខ្ញុំមានសម្ភារៈក៏ដូចជារបស់របរគ្រប់បែបយ៉ាងឬក៏និយាយភាសាសាមញ្ញថាមានសម្ភារៈទំនើបសម្រាប់បង្កើតក្រុមហ៊ុននឹងការងារហ្នឹងបានខ្ញុំធ្វើអញ្ចឹងយើងកុំឲ្យដល់គិតច្រើនពេកកន្លែងនេះតែប៉ុន្តែទាំងអស់ហ្នឹងបើយើងមានក៏វាល្អដែរយើងមានក៏វាល្អយើងមានក៏វាប្រសើរក៏ប៉ុន្តែប្រសិនបើយើងទុននៅមានកម្រិតថវិកាយើងមានកម្រិតទេឬក៏ចំនួនទ្រព្យរបស់យើងនៅមានកម្រិតទេយើងកុំគិតអ្វីដែលវាឆ្ងាយពេកខ្ញុំចង់និយាយចឹងណាយើងកុំគិតអ្វីដែលសមត្ថភាពយើងអត់ទាន់ទៅដល់ឬក៏លទ្ធភាពយើងធ្វើមិនបានអាហ្នឹងយើងកុំគិតដល់ចំណុចហ្នឹងអញ្ចឹងបើសិនបើយើងមានស្អីធ្វើប៉ុណ្ណឹងឧទាហរណ៍ថាយើងមានកុំព្យូទ័រអាចតម្លៃ70 80រៀល100ដុល្លារធ្វើសិនទៅបើសិន print មានអាមួយទឹកតម្លៃ30 40 50ក៏យើងយកមកប្រើប្រាស់សិនទៅធ្វើម៉េចឲ្យវាប្រតិបត្តិការនឹងវាមានសិនធ្វើម៉េចឲ្យដំណើរការអាជីវកម្មយើងវាដើរសិនឃើញទេដល់ពេលវាដើរហើយបានយើងមានចំណូលហើយបានយើងមានសាច់លុយហើយចំណេញហើយបានយើងអាចគិតចាប់ផ្ដើមគិតទៅអ្វីដែលថ្មីអ្វីដែលទំនើបបន្ថែមទៀតកន្លែងនេះអញ្ចឹងសូមកុំឲ្យគិតថាតើតែខ្ញុំមានលុយតើតែខ្ញុំមានមនុស្សច្រើនតើតែខ្ញុំមានអ្នកវិនិយោគតើតែខ្ញុំមានរបស់របរគ្រប់បែបយ៉ាងបានខ្ញុំធ្វើអញ្ចឹងចំណុចនេះអ្នកអូស៊ីគេអត់គិតដល់ចំណុចហ្នឹងទេខ្ញុំចង់ជំរាបអញ្ចឹងណាប្រសិនបើឱកាសណាគេធ្វើបានគេធ្វើដល់ចំណុចនេះខ្ញុំលើកឧទាហរណ៍បងប្អូនមើលTrump តំជាប់ឆ្នោតថ្មីDonald Trump អញ្ចឹងតាមជាប់ឆ្នោតថ្មីហេតុអីបានជា Elon Musk ជាមហាសេដ្ឋីលុយ$1000 លានគាត់ឧបត្ថម្ភក៏ដូចជាគាត់នៅខាង Trump ឃើញទេអញ្ចឹងគេមើលឃើញអ្នកដែលមើលឃើញឱកាសចង់និយាយថាដោយ Elon Musk នៅពេលដែលគាត់ចាប់ផ្ដើមឃើញទេនៅពេលដែលគាត់ឈរនៅខាង Trump ហើយឥឡូវ Trump ក្លាយទៅជា President នៅសហរដ្ឋអាមេរិកអញ្ចឹងពេលហ្នឹងសួរថាឧទាហរណ៍ឥឡូវក្នុងព័ត៌មានគេជឿថា Elon Musk គាត់ទៅចាយលុយជាមួយនឹង Trump ឧបត្ថម្ភទៅខាងគណៈបករបស់ Trump ចំនួន$75 លានអញ្ចឹង$75 លានសួរថាវាជាទឹកប្រាក់មួយដែលស្គៀបឲ្យ Elon Musk បារម្ភទេគឺមិនទេក៏ប៉ុន្តែនៅពេលដែល Elon Musk ទទួលបានផលប្រយោជន៍វិញណាបងប្អូនអញ្ចឹងគឺមានន័យថាអ្នកគ្រប់គ្រងសកម្មជនរបស់សកម្មជនរបស់ Trump ឧទាហរណ៍ថាមានប្រមាណ100 លានអ្នកដែលគ្រប់គ្រង support Trump អញ្ចឹងគេនឹងងាកទៅប្រើប្រាស់
ឡាន Tesla របស់ Elon Musk ឃើញទេអញ្ចឹងនៅពេលដែល Trump គាត់ជាប់ហើយនោះហើយគេ Elon Musk បានបង្ហាញវត្តមានជាមួយ Trump ទៀតមានន័យថាទីផ្សាររបស់ Elon Musk ថ្ងៃក្រោយនឹងរីកចម្រើនខ្លាំងឃើញទេអញ្ចឹងគ្រាន់តែសកម្មជនអ្នកដែលស្រឡាញ់ Trump ងាកមកប្រើប្រាស់ផលិតផលរបស់ Elon Musk ឃើញ Elon Musk ចំណេញយកណាឃើញទេអញ្ចឹងបានខ្ញុំចង់និយាយថាពេលខ្លះការរកស៊ីវាមិនអាស្រ័យទៅលើច្បាប់ឬក្បួនអីទេក៏ប៉ុន្តែសំខាន់ថាតើអ្នកម្ចាស់ហ្នឹងអ្នកដឹកនាំហ្នឹងគាត់មានភាពវៃឆ្លាតប៉ុណ្ណាគាត់ប្រកែប៉ុណ្ណាអញ្ចឹង Elon Musk គាត់មើលឃើញឱកាសថាឥឡូវនេះអ្នកដែលគ្រប់គ្រង Trump ភ្លុកទឹកភ្លុកដីប្រសិនបើគាត់មានវត្តមាននៅហ្នឹងនៅលើឆាកជាមួយ Trump ហ្នឹងអញ្ចឹងអ្នកដែលគ្រប់គ្រង Trump ថ្ងៃក្រោយគាត់នឹងងាកមកប្រើប្រាស់ផលិតផលរបស់ Elon Musk ឃើញឥឡូវ Elon Musk ក្រុងនឹងចេញទូរស័ព្ទដែលអត់ប្រើ SIM ដែលអត់ប្រើ Wi-Fi អត់ប្រើការសាកថ្មឃើញទេអញ្ចឹងឧទាហរណ៍ថាមួយគ្រឿងលក់តែ$500លក់បាន1លានគ្រឿង100លានគ្រឿងឧទាហរណ៍ឃើញប៉ុន្មានអញ្ចឹង$75លានរបស់ Elon Musk គឺធ្វើឲ្យ Elon Musk ខ្លាចជាមហាសេដ្ឋីអាចនឹងឡើងលំដាប់ខ្ពស់ហើយទឹកប្រាក់ច្រើនជាងគេទៅទៀតនៅថ្ងៃក្រោយឃើញទេអញ្ចឹងការរកស៊ីគេមិនផ្ដោតទៅលើថាតើតែខ្ញុំខ្លាំងតើតែខ្ញុំមានចំណេះជំនាញតើតែខ្ញុំមានក្បួនមិនខ្ញុំធ្វើជោគជ័យមិនណែសំខាន់អ្នករកស៊ីយើងជាសហគ្រិនជាម្ចាស់ជា owner ហ្នឹងមានភាពវៃឆ្លាតមានភាពក្លាហានមានភាពម៉ឺងម៉ាត់មានម្ចាស់ការកន្លែងហ្នឹងដែលធ្វើឲ្យយើងជោគជ័យឃើញទេអញ្ចឹងបានសរុបមកវិញថាសូមកុំគិតសាំញ៉ាំសូមកុំបារម្ភច្រើនពេកនៅពេលដែលយើងរកស៊ីខ្ញុំនិយាយដដែលថាបើខាតឲ្យដឹងថាខាតចំណេញឲ្យដឹងថាចំណេញកន្លែងនេះអញ្ចឹងចំណុចមួយទៀតចុងក្រោយចំណុចទី5កុំចាំតតែថាខ្លួនឯងរៀនឲ្យចេះសិនបកកែសិនឬក៏រៀនឲ្យខ្លាំងសិនបានខ្ញុំចេញមករកស៊ីអញ្ចឹងសំណួរសួរថាតើពេលណាយើងខ្លាំងពេលណាយើងចេះដឹងខ្លួនឯងអត់ឃើញទេអញ្ចឹងបានខ្ញុំលើកឧទាហរណ៍អំពី Elon Musk មកអញ្ចឹងគាត់អត់បានទៅខ្វល់រឿងថាតើគាត់រៀនឲ្យខ្លាំងអីចេះមិនទេប៉ុន្តែប្រសិនបើគាត់មើលឃើញឱកាសឃើញទេគាត់មើលឃើញឱកាសកន្លែងហ្នឹងទាញយកប្រជាប្រិយភាពកន្លែងហ្នឹងអ្នកដែលគ្រប់គ្រង Trump ទាំងអស់នឹងប្រើប្រាស់ផលិតផលរបស់ Elon Musk ថ្ងៃក្រោយទូរស័ព្ទដៃចេញទៀតសឹងថាមិនស្រួលអត់ support ទៅ Apple ទៀត support របស់ Elon Musk ទៀតអញ្ចឹងបានខ្ញុំចង់លើកទឹកចិត្តមកវិញថាសូមកុំចាំតតែយើងចេះគ្រប់10សូមកុំចាំតតែយើងមានអ្វីៗគ្រប់យ៉ាងសូមកុំចាំតតែយើងថាយើងខ្លាំងសូមកុំចាំថាតតែខ្ញុំមានលុយច្រើនមិនខ្ញុំធ្វើអញ្ចឹងទាំងអស់ហ្នឹងគ្រាន់តែជាលេសទេទាំងអស់ហ្នឹងគ្រាន់តែជាសារមួយដែលមិនមែនជាអ្នករកស៊ីទេហើយក៏មិនមែនជាអ្នកដឹកនាំឬក៏ជាអ្នកដែលគ្រប់គ្រងដែលល្អដែរអញ្ចឹងបានខ្ញុំចង់និយាយថាប្រសិនបើយើងចង់ធ្វើអីមួយគឺធ្វើដោយម៉ត់ចត់ដោយលះសម្រេចចិត្តឲ្យត្រឹមត្រូវកន្លែងនេះណាកុំអសេមអាសាមកុំសូញសាញកុំអល់ឯងច្រើនកុំគិតច្រើនកុំវិភាគច្រើនអូខេអញ្ចឹងខ្ញុំចូលរួមខ្លីប៉ុណ្ណឹងចុះសម្រាប់បងប្រុសសូមអរគុណខ្ញុំសង្កេតឃើញអ្នករកស៊ីមួយចំនួនគាត់ភ្លេចក៏ដូចជាគាត់បាត់បង់3 4 5ចំណុចអញ្ចឹងហើយធ្វើឲ្យគាត់បាត់បង់អតិថិជនធ្វើឲ្យគាត់បាត់បង់អាជីវកម្មធ្វើឲ្យគាត់បាត់បង់មនុស្សនៅជុំវិញខ្លួនអញ្ចឹងថ្ងៃនេះខ្ញុំសូមបន្ថែមទៅចុះតាក់ទងជាមួយនឹងវីដេអូម្សិលមិញអញ្ចឹងខ្ញុំនិយាយអំពីអ្នករកស៊ីខ្ញុំឲ្យ4ចំណុចធំមិនថាបងប្អូនរកស៊ីប្រភេទណាទេប្រសិនបើបងប្អូនភ្លេច4ចំណុចនេះខ្ញុំជឿជាក់ថាអាជីវកម្មរបស់បងប្អូនបាត់ភ្ញៀវអាជីវកម្មរបស់បងប្អូនបាត់មនុស្សដែលល្អអាជីវកម្មរបស់បងប្អូនបាត់
ផលចំណេញហើយចុងក្រោយគឺយើងត្រៀមខ្លួននឹងខ្សែធនត្រៀមខ្លួននឹងបិទអាជីវកម្មអញ្ចឹងចំណុចទី1ខ្ញុំចង់និយាយអំពីទំនុកចិត្តអញ្ចឹងក្នុងនាមយើងជាម្ចាស់ក្រុមហ៊ុនក្នុងនាមយើងជាម្ចាស់អាជីវកម្មត្រូវតែផ្ដល់ទំនុកចិត្តមិនថាតែអតិថិជនទេសូម្បីតែជាបុគ្គលិកក៏ដូចជាមនុស្សនៅជុំវិញខ្លួនយើងនឹងយើងត្រូវតែផ្ដល់ទំនុកចិត្តឲ្យគេអញ្ចឹងការរកស៊ីបើសិនបើយើងមិនមានការផ្ដល់ទំនុកចិត្តទៅឲ្យអតិថិជនយើងទេអញ្ចឹងអានឹងជាបញ្ហាធំមែនទែនខ្ញុំលើកឧទាហរណ៍ប្រសិនបើយើងជាអ្នករកស៊ីលក់ដីបើកអចលនទ្រព្យអញ្ចឹងនៅពេលដែលអតិថិជនគាត់ចាប់ផ្ដើមកក់លុយយើង 30% 40% ឬ 50% តែយើងអត់ទាន់មានដីឲ្យគេឬក៏យើងជាអ្នកលក់អចលនទ្រព្យជាផ្ទះវិឡាខុនដូនៅពេលដែលអតិថិជនបង់ឲ្យហើយ 40% 50% ក៏ប៉ុន្តែអត់ទាន់ធ្វើឬក៏បុកគ្រឹះផ្ទះរបស់គេទេអញ្ចឹងកាលណាបើសិនបើយើងមិនផ្ដល់ទំនុកចិត្តដល់អតិថិជនសំណួរសួរមើលតើខ្លួនឯងបានផលអ្វីមកវិញកន្លែងនេះណាអញ្ចឹងសំខាន់ណាក្នុងនាមយើងជាម្ចាស់អាជីវកម្មក្នុងនាមយើងជាអ្នករកស៊ីត្រូវតែផ្ដល់ទំនុកចិត្តទៅឲ្យអតិថិជនរបស់យើងខ្ញុំអត់និយាយដល់យើងរកស៊ីធំធំឥឡូវខ្ញុំលើកឧទាហរណ៍ទៅជីវិតគ្រួសារក៏ដូចគ្នាដែរប្រសិនបើជីវិតគ្រួសារយើងមិនផ្ដល់ទំនុកចិត្តគ្នាទៅវិញទៅមកប្តីប្រពន្ធហើយយើងលាក់បាំងគ្នាហើយយើងផិតក្បត់ឧទាហរណ៍សំណួរសួរថាតើគ្រួសារយើងមានសុភមង្គលទេតើគ្រួសារយើងរស់នៅបានជុំគ្នាសុខទេអញ្ចឹងការផ្ដល់ទំនុកចិត្តជារឿងមួយដែលសំខាន់បងប្អូនអរគ្នាដូចយើងធ្វើការដូចគ្នាដែរប្រសិនបើតកែយើងក៏ផ្ដល់ទំនុកចិត្តឲ្យយើងក្នុងនាមយើងជាកូនចៅគឺមានន័យថាយើងធ្វើសឹងថាដាច់ដៃដាច់ជើងចោលសឹងថាផ្ដល់ជីវិតឲ្យឃើញទេអញ្ចឹងការផ្ដល់ទំនុកចិត្តនេះជារឿងសំខាន់ណាស់ខ្ញុំចង់ជំរាបបងប្អូនចឹងអញ្ចឹងការរកស៊ីប្រសិនបើយើងមិនផ្ដល់ទំនុកចិត្តទៅឲ្យភ្ញៀវយើងទៅឲ្យអ្នកជំនាញខ្លួនយើងទេអាជីវកម្មយើងថ្ងៃក្រោយនឹងដាំក្បាលចុះក្រោមអញ្ចឹងការផ្ដល់ទំនុកចិត្តជារឿងមួយសំខាន់មែនទែនគ្រប់មិនថាជីវិតការងារជីវិតអាជីវកម្មឬក៏ជីវិតរស់នៅគ្រួសារទីប្រសិនបើយើងមិនផ្ដល់ទំនុកចិត្តឲ្យគ្នាទៅវិញទៅមកទេអានឹងជាបញ្ហាអានឹងចំណុចទី1ទី2ខ្ញុំចង់និយាយអំពីភាពស្មោះត្រង់សំខាន់ណាស់កាលណាយើងផ្ដល់ទំនុកចិត្តឲ្យគេអញ្ចឹងយើងត្រូវតែបង្កើតភាពស្មោះត្រង់នឹងឡើងខ្ញុំលើកឧទាហរណ៍ផលិតផលដដែលទេខ្ញុំនិយាយតាំងពីម្សិលមិញមកឧទាហរណ៍គាត់លក់ផលិតផលគ្រឿងសម្អាងគាត់ចង់បានមកពីប្រទេសកូរ៉េតែយើងយកមកពីប្រទេសជប៉ុនឬក៏ប្រទេសអាល្លឺម៉ង់ឧទាហរណ៍អញ្ចឹងនៅពេលដែលផលិតផលរបស់គេចង់បានមកពីកូរ៉េយើងទៅយកពីប្រទេសផ្សេងមកឲ្យអាហ្នឹងហើយដែលធ្វើឲ្យអតិថិជនអត់មានទំនុកចិត្តមកលើក្រុមហ៊ុនយើងអញ្ចឹងភាពស្មោះត្រង់ជារឿងសំខាន់ណាស់បងប្អូនអរគ្នាជារឿងសំខាន់ណាស់ប្រសិនបើផលិតផលហ្នឹងមកពីប្រទេសកយើងប្រាប់ថាកខយើងប្រាប់ថាខសូមកុំលាក់គេសូមកុំចង់បានលុយគេមកពេលហ្នឹងចេះតែយកផលិតផលប្រេះប្រាស់ឲ្យគេប្រើអាហ្នឹងហើយដែលធ្វើឲ្យអាជីវកម្មរបស់យើងខ្សែធនអាហ្នឹងហើយដែលធ្វើឲ្យអាជីវកម្មយើងដាំក្បាលអញ្ចឹងការដែលយើងផ្ដល់ទំនុកចិត្តនិងភាពស្មោះត្រង់ទៅកាន់អតិថិជនរបស់យើងក៏ដូចជាមនុស្សជុំវិញខ្លួនយើងអាហ្នឹងហើយដែលទាំងអស់គ្នាទាំងខ្ញុំទាំងអ្នកនរគ្នាចង់បានធម្មតាបើសិនបើខ្ញុំចង់ទៅទិញរបស់អ្វីមួយបើសិនបើគេស្មោះត្រង់នឹងខ្ញុំថាអូខេផលិតផលនេះគឺមកពីប្រទេសកូរ៉េផលិតផលនេះមកពីប្រទេសអង់គ្លេសផលិតផលនេះមកពីប្រទេសជប៉ុនអញ្ចឹងផលិតផលហ្នឹងគឺល្អដូចគ្នាគ្រាន់តែផលិតនៅតាមបណ្ដាប្រទេសផ្សេងៗគ្នាអញ្ចឹងយើងត្រូវប្រាប់គេឲ្យច្បាស់ថារបស់យើងមកពីណាតម្លៃប្រមាណហើយវាសុទ្ធដែរឬទេឬក៏លេខ1ឬលេខ2និយាយឲ្យច្បាស់ហ្មងអាហ្នឹងដែលធ្វើឲ្យអតិថិជនគេគ្រប់គ្រងយើងអតិថិជននៅតែប្រើប្រាស់សេវារបស់យើងអញ្ចឹងភាពស្មោះត្រង់សំខាន់ណាស់បងប្អូនដល់ណាកាលណាយើងផ្ដល់ទំនុកចិត្តផ្ដល់ភាពស្មោះត្រង់ទៅអតិថិជនរបស់យើងទោះបីជាផលិតផលនឹងលេខ2លេខ3ក៏ដោយក៏គេនៅតែប្រើដែរឧទាហរណ៍យើងប្រាប់គាត់ថាបងចង់បានពីអាកូរ៉េអត់បានទេ
chấm miên màu bị Japan có vấn đề về lịch pi vấn đề cá prao vía còn thà stir chưa cả nó đập phía rồi đừng pay phía rồi té là ở đây cái này chẳng bởi bởi dương prap cái trăng dương smart trăng chụp mũi năng ở tệ cho nó bao dương nhiều dương đẹp tới bây giờ còn prao tới có thà ok đôi kinh vậy men vì không này uốn đập hay phía rồi có vấn đề ai tụi tôi nhiều bạn chẳng được bây giờ dương prap hiệp smart trăng từ kia prap hiệp smart trăng từ tệ cho nó bao dương anh năng để thưa ao vậy chỉ vật cam bao dương rừng mỏm anh năng hơi để thưa chỉ vật cam bao dương cho nên cái chuyện từ mốc hỏi miền cả control trơn vì ở tệ cho có đôi chia mình nút chúng mình dương được dân ca bắt đầu phim smart trăng này sầm khăn à dân được bây giờ dương của họ kia mình tha này đó hiện tại sống với ưu tiên hốt rồi xin về dương đăng than đồ nào về của họ dương đăng than đồ nào về bọc dương dương ở sân bay chật đi hơi đã khơi một này năng được khơi đàn chương này năng có dương ở tròn này có nhéក្រុមហ៊ុនដូចគ្នាបើសិនបើយើងក្រុមហ៊ុនមួយដែលល្អដែលស្របច្បាប់ដែលស្មោះត្រង់ធ្វើអតិជនជួយ spirit ព័ត៌មានសាយភាយក៏ប៉ុន្តែនៅពេលដែលអតិជនយើងបោកគេកុំថាឡើយយើងជាតកែតែឈ្មោះក្រុមហ៊ុនគេមិនចង់ឮផងឃើញទេនៅពេលដែលយើងបោកគេអញ្ចឹងភាពស្មោះត្រង់ចំណុចទី2ជារឿងសំខាន់ទី3គឺខ្ញុំនិយាយអំពីទំនួលខុសត្រូវចំណុចទី3ខ្ញុំនិយាយអំពីទំនួលខុសត្រូវធម្មតាយើងអ្នករកស៊ីយើងអ្នកលក់ដូរបើសិនបើផលិតផលនឹងវាមានបញ្ហាត្រូវតែសងគេប្រសិនបើផលិតផលនឹងមានអ្វីកាត់ឡើងត្រូវតែទទួលខុសត្រូវសងគេហើយក៏ដូចជាអូម៉ាថាគេប្រើទៅគឺប្រតិកម្មទៅលើស្បែករបស់គេអញ្ចឹងយើងត្រូវសងគេថ្លៃលុយគេហើយត្រូវសងព្យាបាលគេមកវិញទៀតអញ្ចឹងបើសិនបើយើងមានទំនួលខុសត្រូវដល់ប៉ុណ្ណឹងទោះបីអតិជននឹងដេកឈឺ3 4 5ថ្ងៃមួយអាទិត្យក៏គាត់អូខេទទួលយកបានដោយសារអីក្រុមហ៊ុនគេទទួលខុសត្រូវពេលដែលមានបញ្ហាគេព្យាបាលយើងមកជាមកវិញហើយគេថែមផលិតផលឲ្យល្អឬក៏គេជូនលុយដើម្បីឲ្យព្យាបាលយើងឲ្យវាល្អដូចដើមមកវិញអញ្ចឹងដល់ពេលដែលយើងមានទំនួលខុសត្រូវកុំថាឡើយអតិថិជនតបុគ្គលិកយើងក៏ដូចជាគ្រួសារយើងក៏ពេញចិត្តក្នុងការរស់នៅក្នុងការធ្វើការជាមួយដែរប៉ុន្តែផ្ទុយទៅវិញប្រសិនបើយើងมันមានទំនួលខុសត្រូវអានឹងដែលធ្វើឲ្យបាត់បង់ទំនុកចិត្តបាត់បង់ភាពស្មោះត្រង់បាត់បង់អ្វីៗគ្រប់បែបយ៉ាងអញ្ចឹងបានខ្ញុំចង់និយាយថានៅពេលដែលយើងផ្ដល់ទំនុកចិត្តទៅគេផ្ដល់ភាពស្មោះត្រង់ហើយយើងផ្ដល់ទំនួលខុសត្រូវទៀតអាហ្នឹងដែលធ្វើឲ្យយើងរកស៊ីឈ្នះគេទាំងអស់កន្លែងនេះកុំកុហកគេសឹងថាយើងចំណេញមកកាក់ពីកាក់មួយសែន2សែនក៏ប៉ុន្តែយើងបានអតិជនច្រើនយើងឲ្យអាជីវកម្មយើងរស់នៅបានយូរអង្វែងតកូនតចៅកាលណាយើងមានទំនួលខុសត្រូវយើងមានភាពស្មោះត្រង់យើងផ្ដល់ការទុកចិត្តឲ្យគេអាហ្នឹងដែលធ្វើឲ្យមនុស្សគេសប្បាយចិត្តដូច្នេះយើងត្រូវចាំថានៅក្នុងសម័យបច្ចេកវិទ្យានេះសម័យទំនើបនេះយើងទាំងអស់គ្នាគឺអត់ចូលចិត្តភាពបោកបញ្ចោតយើងទាំងអស់គ្នាអត់ចូលចិត្តភាពបន្លែបន្លំយើងទាំងអស់គ្នាអត់ចូលចិត្តអ្វីដែល fake ទេអ្វីដែល copy ទេបើសិនជា fake វាគេថា fake copy វាគេ copy ឬក៏បើសិនវាជា original វាគេ original ទាំងអស់ហ្នឹងដែលគេចង់បានឃើញទេអញ្ចឹងការផ្ដល់ទំនុកចិត្តការផ្ដល់ភាពស្មោះត្រង់ការផ្ដល់ទំនួលខុសត្រូវសំខាន់ណាស់ក្នុងនាមយើងជាម្ចាស់អាជីវកម្មក្នុងនាមយើងជាថៅកែក្នុងនាមយើងជាបុគ្គលិកដែលប្រើផ្ដល់សេវាកម្មទៅកាន់ភ្ញៀវយើងអតិថិជនយើងត្រូវតែផ្ដល់ភាពស្មោះត្រង់និងទំនួលខុសត្រូវឧទាហរណ៍ប្រសិនបើយើងឲ្យគាត់ទិញទៅហើយគាត់ប្រើអត់កើតត្រូវតែដូរថ្មីសងគាត់ឬក៏សងជំងឺចិត្តធ្វើគុណឲ្យគាត់វិញដើម្បីឲ្យគាត់ certify ដើម្បីឲ្យគាត់ពេញចិត្តដើម្បីឲ្យគាត់ទទួលយកបានដើម្បីឲ្យគាត់ដឹងថាក្រុមហ៊ុនយើងខុសគឺប្រាប់ថាខុសហើយទទួលខុសត្រូវឲ្យទៀតអត់មានបលែមបឡំនិយាយបាត់ដៃក្នុងដៃទេចឹងអានឹងវាសំខាន់ណារកស៊ីចង់ឲ្យរកស៊ីយូរអង្វែងគឺយើងជាមនុស្សបែបហ្នឹងតោះណាយើងគឺជាមនុស្សបែបហ្នឹងចុងក្រោយចំណុចទី4ធ្វើអ្វីឲ្យលះកុំសាប់ញ៉ាំឧទាហរណ៍យកផលិតផលរបស់គេមកឧទាហរណ៍កុហកគេហើយប្រើទៅមានបញ្ហាសងគេហើយសម្រាប់ចិត្តលះគេសួរថាឥឡូវបងសងខ្ញុំប្រហែលឥឡូវឧទាហរណ៍តិចជនថាបងត្រូវសងជំងឺចិត្តខ្ញុំ 5,000 ឬ 10,000 យើងគឺជាម្ចាស់ម្នាក់យើងជាតកែម្នាក់ដែលមានទំនួលខុសត្រូវហើយក្នុងការសម្រេចចិត្តមើងមកទៀតលះទៀតដូច្នេះបានខ្ញុំចង់
ជំរុញឬជាលើកទឹកចិត្តថាក្នុងនាមយើងជាតកែក្នុងនាមយើងជាម្ចាស់ត្រូវតែធ្វើអ្វីមួយដោយច្បាស់ដោយលះដោយមើងម៉ាត់ឲ្យម៉ត់ចិត្តទំនួលខុសត្រូវហើយសម្រាប់ចិត្តភ្លាមបញ្ហាត្រូវដោះស្រាយសងគេភ្លាមអត់បាក់ចាំស្អែកទេទាំងអស់ហ្នឹងដែលធ្វើឲ្យគេត្រឡប់ទៅវិញគេនឹងនិយាយថាក្រុមហ៊ុនហ្នឹងទំនួលខុសត្រូវខ្ពស់មិនបាច់ភ័យទេបើទិញហើយមិនពេញចិត្តបើសិនគេនិយាយថាក៏បោះផលិតផលរបស់គេលេខ1ហើយបើយើងទៅមើលហើយទៅ survey ហើយឬក៏ទៅសួរអ្នកនេះនោះឲ្យថាមិនមែនលេខ1លេខ2លេខ3យកទៅវិញដូរយកលុយហើយគេថែមសងមកវិញទៀតដូច្នេះការផ្ដល់ទំនុកចិត្តការផ្ដល់ភាពស្មោះត្រង់ការផ្ដល់ទំនួលខុសត្រូវហើយនឹងខ្លួនឯងជាមនុស្សដែលលះមានន័យថាសម្រាប់ចិត្តមើងម៉ាត់សម្រាប់ចិត្តច្បាស់អត់ខ្លាចអត់ព្រួយថាខាតអត់ព្រួយថាហេធ្វើឲ្យអញ្ចឹងអីក្រុមហ៊ុនខ្ញុំមិនទៅរួចមិនចំណេញកើតគឺអត់សងទេអញ្ចឹងអាកន្លែងហ្នឹងដែលធ្វើឲ្យភ្ញៀវយើងអត់ពេញចិត្តអញ្ចឹងបើសិនបើយើងជាមនុស្សម្នាក់ដែលទទួលខុសត្រូវហើយហ៊ានសម្រាប់ហ៊ានស៊ីហ៊ានសងជោគជ័យឲ្យក្រុមហ៊ុនយើងកន្លែងនេះអញ្ចឹងបានខ្ញុំថាអ្នករកស៊ីពេលខ្លះផ្លិចអា3-4ចំណុចនេះឯងអញ្ចឹង3-4ចំណុចនេះជារឿងសំខាន់ការរកស៊ីត្រូវតែច្បាស់ត្រូវតែលះទូខុសត្រូវស្មោះត្រង់ទំនួលខុសត្រូវទៅលើផលិតផលរបស់ខ្លួនឯងខុសប្រាប់គេថាខុសហើយទូខុសត្រូវសងគេកន្លែងនេះអានឹងបានយើងរកស៊ីយូរហើយតកូនតចៅហើយសឹងថាមួយជីវិតតរហូតឲ្យតែយើងរកស៊ីល្អអូខេអញ្ចឹងខ្ញុំចូលរួមខ្លីប៉ុណ្ណឹងសម្រាប់ថ្ងៃនេះសង្ឃឹមថាវាជាសារមួយសម្រាប់អ្នកដែលរកស៊ីពួកខ្ញុំឃើញវាច្រើនអ្នកខ្លះចូលចិត្តចង់ចំណេញក្នុងរយៈពេលខ្លីតែគាត់ភ្លេចថាអាជីវកម្មរបស់គាត់មិនមែនបើកថ្ងៃហ្នឹងហើយបិទស្អែកទេអូខេអញ្ចឹងផ្ញើប៉ុណ្ណឹងសូមអរគុណជាទូទៅខ្ញុំឃើញបងប្អូនមួយចំនួនតូចគាត់ចូលចិត្តរកស៊ីបែបនេះដែលធ្វើឲ្យគាត់បរាជ័យក៏ដូចជាធ្វើឲ្យគាត់បាត់បង់អតិថិជនក៏ដូចជាការរកស៊ីរបស់គាត់បានយូរវែងកន្លែងនេះអញ្ចឹងខ្ញុំសូមនិយាយ4ចំណុចធំទៅចុះតាក់ទងជាមួយនឹងការរកស៊ីខ្ញុំឃើញជាទូទៅអ្នកខ្លះគាត់រកស៊ីហើយបានជាមកឆាវមកប្រាវគាត់បិទទៅវិញកន្លែងនេះណាយើងពេលខ្លះយើងរកស៊ីយើងលោភលន់ពេកទី1ខ្ញុំនិយាយពីភាពលោភលន់យើងកាលណាលោភលន់គឺវាបង្កើតឡើងដោយយើងចង់មានចង់បានយើងចង់ចំណេញមែនទេយើងកាលណាយើងចង់ចំណេញខ្លាំងយើងចង់បានខ្លាំងអានឹងហើយដែលធ្វើឲ្យយើងបរាជ័យជាទូទៅប្រសិនបើយើងចង់រកស៊ីយូរអង្វែងយើងត្រូវតែមានភាពស្មោះត្រង់យើងត្រូវតែធ្វើយ៉ាងណាឲ្យអតិថិជនយើងស្រឡាញ់ក៏ដូចជាគាំទ្រយើងនៅពេលដែលយើងយកភាពលោភលន់ដាក់មុខមានន័យថាយើងចង់ចំណេញក្នុងរយៈពេលខ្លីយើងចង់មានចង់បានក្នុងរយៈពេលខ្លីអាហ្នឹងហើយដែលជាកត្តាធ្វើឲ្យយើងបរាជ័យដូច្នេះកាលណាបើសិនបើយើងលោភលន់ខ្លាំងប្រសិនបើយើងរកស៊ីភ្លេចមានន័យថាមនសិការភ្លេចម្ចាស់ការខ្លួនឯងចេះតែឃើញមានភ្ញៀវគាំទ្រចេះតែមានអ្នកមកប្រើប្រាស់សេវាកម្មក៏ដូចជាទិញផលិតផលរបស់ខ្លួនឯងក៏ប៉ុន្តែយើងលក់ដោយលោភលន់មានន័យថាពេលខ្លះតម្លៃនឹងយើងចំណេញចង់ចំណេញនឹងខ្លាំងពេកឧទាហរណ៍ខ្ញុំជំរាបថាខ្ញុំចង់និយាយថាបើសិនបើយើងទិញរបស់មួយខ្ញុំថាយើងទិញរបស់មួយតម្លៃ 1000 ពេលដែលយើងលក់វិញយើងលក់រហូតដល់ 2000 ឬក៏ 3000 ឃើញទេអញ្ចឹងដល់ពេលដែលយើងលក់តម្លៃមួយដ៏ខ្ពស់យើងលោភលន់ពេកយើងថាយើងរកស៊ីចង់មានចង់បានលឿនពេកអាហ្នឹងធ្វើឲ្យយើងបរាជ័យវិញខ្ញុំឃើញឧទាហរណ៍ផលិតផលខ្លះបងប្អូនយកមកឧទាហរណ៍ថាខ្ញុំលើកឧទាហរណ៍អំពីគ្រឿងសម្អាងដែរចុះផលិតផលខ្លះយើងយកមកតម្លៃពីរោងចក្រទៅ$10ទីឧទាហរណ៍ណាយើងយកមកលក់នៅលើទីផ្សារ30-40ឬក៏50-60ឧទាហរណ៍អញ្ចឹងនៅពេលដែលយើងរកស៊ីបែបហ្នឹងមានន័យថាយើងកំពុងតែសម្រាប់អាជីវកម្មខ្លួនឯងហើយ
dương từ kết cho ưu tiên họ thà bớt sinh bởi dương dược tầm lại đàm đọc tờ lão ưu tiên họ thay nằm chỗ bột bún bột ấy ở phèm là tiền ưu tiên họ nè dương dương ai luộc cho lọp bị mà phay tại mà phay pram rư có mà phay tịch tuổi anh nắng miền đi cao oxy dương chân đánh tích men ưu tiên họ dương chân đánh mà là đập phal phèm mỹ rồi bay vô từ ưu tiên họ nè trước vào sân bây giờ lúa ban mà mơn ai cái ta mà mơn unit mà liền unit ưu tiên họ chẳng ưu tiên họ ta mà platform dân chuyển thành tới mua lá để ưu tiên họ và sân bây giờ lúa ban mà liên với đa giống ban mà liên lại thấy nhé chẳng còn thêm trang chuẩn bị chơi tháp cả học sĩ cũng lục luôn làng bể ưu thơ dương vô chuyển thành trong lối đi họ bóng ôn mười nẻo gì chậm hủi còn chuyển thành cả xé đấy nè có bên tay còn lụa mà ngày tạch rộp rồi rộp bòn múc có đôi chia rộp rồi rộp bòn ở tệ thị chốn chứng ca chùm đánh bóng có cả anh đẹp chứng ca oxy chùm lực được chất thay dương oxy chùm đánh tích chỉ chiên chùm đánh trốn dương chùm đánh tích tích bên tay dương bạn ở tệ thị chốn rồi ngày dương chùm đánh mà đông cho rắn có bên tay mà năm một toàn miền tệ chốn mùi không có nhé dân châm lực được chất thà oxy cùng lộp luận bị dương oxy mồm tới hay chân anh mồm tới dương túc sầm ép tâm nẹt tầm nông dương có đôi chia tệ chôn có sẵn lại hợp an dương mà to từ một đĩa đó nữa cả đa sân bây dương trang chấm đánh cọp các đau không dạ bé khơi ảnh dương para chơi ảnh năng chấm đánh tìm mùi cho nó chỉ pi công phút của họ kì xong để gì rồi đại trong video chỉ tròn tại tôi muối nâng dương chưa mà cha chưa bự cầm dương tới tại lụa đồ đòi phép smart trăng công phút của họ kỹ công bọc bạc kỹ công bà lan bà lòng kỹ cả na dương bà lòng kia dương bảo kỹ anh đang hay để chịu bánh hà cái nhé chẳng cả na dương phút phô kỹ ui thì họ thà bật ní mọc bật phá ní mọc bị bật để có đấy dương tham mọc bí Americ bật phá ní mọc bí Americ dương tham mọc bí Allemang rất là bê đại dương của họ kỹ cho bảo kỹ phút phô kỹ bạn là bắt đo nghe nếu bê để cái sợp đăng để bê để cái xua nẹp sinh đăng ngày cái rồi công tha lối ở chung mua ta chỉ cắt kem chỉ cắt vào cái lại dương còn hồn dương nữa chẳng cao oxy bọc ra cái phút phô cái anh nâng dụ này chỉ vào cầm bàn về đi khi mà hiện gì chứ chẳng oxy tới tới bọc về phép smart trăng tiếng trăng cho nên tích tại dương miền là tệ chuẩn chuẩn cho nên tích tại dương ban chuyển đổi chia 100công trăng cho nênច្រើនmà năm miền tầm đòn coi nhé dương đôi dương tại vậy là tọ bình bùng chừng chẳng miền tha dương từ tại roxy chi vật cam có đôi chia ca thưa với mùi cả đói và có đói pip smart trăng lại nhé chẳng cái này dương miền pip smart trăng dương mình phút phô ký dương chú bá lo cho mùi nâng ở tệ chuẩn rồi bài dương anh nâng hai dương nơi tại miền nẹt control căn để chọn tự toàn đấy lại nhé còn bên tay tôi từ vĩnh percent bởi dương oxy bảo bởi cháo kia bởi lọc kia bởi vành kia anh nâng tôi gọi đuổi đi không trong chỉ miệp chăng cái này dương bảo kia dương bởi lom kia bởi cháo kia anh nâng hai chịu bài nhà hà dương oxy tại đây smart trăng cũng phút phổ cũng cho bảo cũng có họ cả hình gì percent ba là bỏ nâng dương tha vì lấy bí về cái lấy bí lấy muối về cái lấy muối coi nhé tụi bây giờ dương bẹp cái tha lấy muối dương cho nên ban tây cả đói coi dương nơi để bẹp cái tha nó lấy muối rứa có dương trăng bẹp cái tha nó lấy bí nhưng bẹp bóng trăng còn bàn tay không mà là phá nó không cho nên ban tay mà cả tê rồi có bí cả tê chẳng bạch to trong mẹ dương đầu bê để dương bằng hai phía smart trắng săng thả để chốn ao lược dương mà cả bị cả điện lại đi nữa vì thế đây sắp hiệp smart trăng bởi dưới có ta ok lấy trong chun lược ta lấy đạo nhưng thái em phèm việc học việc bị lừa điện coi nhé được biết để dương bằng hai phía smart trăng dương bằng hai phía chương trăng ta cần để chôn được bởi dương ảnh nắng để phơi kia sờ lại ảnh nắng để phơi kia bình chỉnh từng này nó đang giống tại dương tự tin là bo ấy ta kia bảo bị sót dương khăn dương mua máu ơi lưới dương sẽ đai má này dương sẽ đai chật
តែយើងទុកចិត្តណាអញ្ចឹងយើងតែនិយាយថាអាស្ដាយចិត្តនេះខ្លាំងជាងអាស្ដាយលុយស្ដាយទ្រព្យទៅទៀតអញ្ចឹងការរកស៊ីត្រូវតែបង្ហាញភាពស្មោះត្រង់ទី3ខ្ញុំនិយាយដល់ដែរដូចនៅក្នុងវីដេអូមុនគឺទំនួលខុសត្រូវកន្លែងនេះទោះបីជាយើងយកមកឥឡូវខ្ញុំលើកឧទាហរណ៍ថារបស់ហ្នឹងយើងយកមកយើងកំងឬច្រឡំរោងចក្រក៏ដាក់លេខ2ឲ្យតែយើងអត់ត្រូវលក់ឲ្យអតិថិជនរបស់យើងទេយើងប្រាប់គាត់ថាគេយកច្រឡំមកលេខ2ហើយអញ្ចឹងខ្ញុំអត់លក់ឲ្យបងឯងទេអញ្ចឹងខ្ញុំសុខចិត្តចេញលុយឲ្យបងឯងវិញហើយបើសិនបើបងឯងរងចាំបានចាំខ្ញុំប៉ះបើវិញខ្ញុំនឹង free ជូនបងមួយទៅលើនឹងទៀតឧទាហរណ៍អញ្ចឹងនៅពេលដែលយើងមានទំនួលខុសត្រូវយើងមានភាពស្មោះត្រង់អាហ្នឹងដែលធ្វើឲ្យអាជីវកម្មយើងទៅមុខធ្វើអាជីវកម្មយើងរីកចម្រើនកន្លែងហ្នឹងណាអញ្ចឹងអាការទំនួលខុសត្រូវនេះជារឿងសំខាន់ណាស់ខ្ញុំតែនិយាយដដែលមិនថាអាជីវកម្មតូចមិនថាអាជីវកម្មធំមធ្យមទេគឺយើងត្រូវតែមានទំនួលខុសត្រូវប្រសិនបើផលិតផលរបស់យើងខុសខូចឬក៏បញ្ហាដល់អតិថិជនត្រូវតែទទួលរ៉ាប់រងសងគេមកវិញសងគេទ្វេគុណអញ្ចឹងនៅពេលដែលយើងមានទំនួលខុសត្រូវយើងសងគេទូទាត់គេវិញអតិថិជនសឹងថាមិនយកសំណងទៀតគេថាសុំតែមករួចខ្លួនបានហើយដោយសារអីបងឯងរកស៊ីស្មោះត្រង់បងឯងរកស៊ីមិនកុហកខ្ញុំបងឯងថាកគឺកខគឺខអញ្ចឹងអាចចំណុចហ្នឹងដែលខ្ញុំចង់លើកទឹកចិត្តថាអ្នករកស៊ីទាំងអស់ត្រូវតែមានទំនួលខុសត្រូវកន្លែងនេះគុំគិតថាគាត់ជាភ្ញៀវក្រៅស្រុកហ្នឹងគាត់មកលេងតែម្ដងគាត់មិនដែលមានមួយឆ្នាំមក10ដងទេអញ្ចឹងនៅពេលដែលយើងមានទស្សនៈក្នុងការគិតបែបហ្នឹងហើយដែលធ្វើឲ្យប្រទេសយើងតំបន់យើងខេត្តយើងមិនសូវមានភ្ញៀវមកលេងឃើញទេនៅពេលដែលយើងលក់កាប់គេនៅពេលដែលយើងលក់មិនឲ្យតម្លៃគេអាហ្នឹងហើយដែលជាបញ្ហានៅពេលដែលគេ spread ព័ត៌មានពេលគេត្រឡប់ទៅវិញគេប្រាប់មិត្តភក្តិគេក៏ប្រាប់បងប្អូនគេគ្រួសារគេថ្ងៃក្រោយគេអត់មកលេងជាមួយយើងទេអញ្ចឹងបានខ្ញុំលើកទឹកចិត្តថាប្រសិនបើយើងចង់រកស៊ីដែលយូរអង្វែងត្រូវតែមានភាពស្មោះត្រង់កុំភូតភរមានទំនួលខុសត្រូវឃើញទេអញ្ចឹងវាជារឿងសំខាន់ទី4ចុងក្រោយខ្ញុំមិនលើកទឹកចិត្តទេបើសិនបើបងប្អូនរកស៊ីចង់តែមានចង់តែបាននោះអញ្ចឹងក្នុងនាមយើងជាអ្នករកស៊ីកុំចង់មានចង់បានក្នុងរយៈពេលមួយថ្ងៃហ្នឹងកុំចង់មានចង់បានក្នុងរយៈពេលខ្លីមួយហ្នឹងពីព្រោះនៅពេលដែលយើងចង់មានចង់បានហួសហេតុពេកអាហ្នឹងដែលធ្វើឲ្យជាបញ្ហាសម្រាប់ខ្លួនឯងកន្លែងហ្នឹងណាអញ្ចឹងបានខ្ញុំលើកទឹកចិត្តដដែលថាសូមកុំរកស៊ីទាំងឡាយណាដែលលោភលន់ខ្លាំងចង់មានចង់បាននឹងខ្លាំងពេកអញ្ចឹងនៅពេលដែលយើងមានអាចិតចង់មានចង់បាននឹងខ្លាំងនឹងហើយដែលធ្វើឲ្យអាជីវកម្មរបស់យើងនឹងវាលេងទៅមុខពីព្រោះយើងលោភលន់អញ្ចឹងនៅពេលដែលយើងលោភលន់ហើយមានថាអ្វីក៏យើងធ្វើដែរទោះបីជាផលិតផលនឹងមិនល្អក៏យកដាក់អតិថិជនទោះបីជារបស់នឹងប្រើមិនកើតក៏យកទៅដាក់ឲ្យអតិថិជនត្រង់ហ្នឹងដែលធ្វើឲ្យគេមិនសប្បាយចិត្តជាមួយយើងទេដូច្នេះខ្ញុំចង់ជំរាបមកវិញថាការងាររកស៊ីមិនថាតូចមិនថាធំចង់ឲ្យខ្លួនឯងយូរអង្វែងចង់ឲ្យខ្លួនឯងរឹងមាំចង់ឲ្យខ្លួនឯងល្បីចង់ឲ្យខ្លួនឯងមានអតិថិជនគាំទ្រច្រើនត្រូវតែមានភាពស្មោះត្រង់ត្រូវតែមានភាពទំនួលខុសត្រូវតែម៉ត់ចត់និងម៉ឺងម៉ាត់ទៅលើអាជីវកម្មរបស់ខ្លួនឯងហើយប្រសិនបើក្នុងករណីយើងខុសចំពោះអតិថិជនរបស់យើងត្រូវចេះសុំទោសឬក៏ត្រូវមានអ្វីកែកុនលើកទឹកចិត្តគាត់មកវិញដើម្បីយកស្នាមញញឹមរបស់គាត់តោះណាអញ្ចឹងនៅពេលដែលយើងចេះរៀបរបៀបនៃការគ្រប់គ្រងអាជីវកម្មរបស់យើងចេះយល់ដឹងអំពីការរកស៊ីរបស់យើងអញ្ចឹងនៅពេលដែលអតិថិជនគាត់ចូលមកប្រើប្រាស់សេវាកម្មក៏ដូចជាផលិតផលរបស់យើងគាត់នឹងសប្បាយចិត្តកន្លែងនេះណាអញ្ចឹងបានខ្ញុំតែងនិយាយដដែលថាការរកស៊ីវាមិនសំខាន់ថាបងប្អូនរកស៊ីថ្ងៃក្រោយមានឬក៏ក្រទេតែអ្វីសំខាន់បើសិនជាមាននឹងក្រគឺយើងត្រូវតែរកស៊ីដោយកិត្តិយសយើងត្រូវរកស៊ីដោយមានភាពទំនួលខុសត្រូវយើងត្រូវរកស៊ីដោយមានភាពស្មោះត្រង់យើងត្រូវរកស៊ីដោយកុំចង់មានចង់បាននឹងតក់កុហលពេកឃើញទេអញ្ចឹងទាំងអស់ហ្នឹងបើសិនបើយើងជាមនុស្សម្នាក់ជាម្ចាស់អាជីវកម្មម្នាក់ដែលមានទំនួលខុសត្រូវដែលមាន
ឆន្ទៈនៅក្នុងការរកស៊ីខ្ញុំគិតថាអាជីវកម្មបងប្អូនប្រកាសជាទៅមុខហើយក៏ប៉ុន្តែផ្ទុយទៅវិញបើសិនបើយើងលោភលន់មិនមានទំនួលខុសត្រូវយើងចង់កឹបគេងភូតកុហកទាំងអស់នឹងអាជីវកម្មយើងនឹងឆាប់រលាយហើយហើយនេះណាអញ្ចឹងខ្ញុំនិយាយដល់ដែរពួកខ្ញុំឃើញច្រើនដែរមួយរយៈនេះខ្ញុំឃើញច្រើនការរកស៊ីពេលខ្លះក៏មកថាតិជនចង់បានចេះយើងធ្វើអញ្ចោះតិជនគេតម្រូវចេះយើងទៅដាក់អញ្ចោះហ្នឹងហើយដែលជាបញ្ហាហើយនេះណាចឹងប្រយ័ត្នប្រយែងអញ្ចឹងខ្ញុំសូមឲ្យបងប្អូនជៀសវាងនៅអាការរកស៊ីដែលខ្ញុំបាននិយាយរៀបរាប់ខាងលើមិញហ្នឹងអូខេចឹងខ្ញុំចូលរួមខ្លីប៉ុណ្ណឹងចុះសម្រាប់បងប្អូននៅថ្ងៃនេះសូមអរគុណ